សួស្តីបងបងទាំងអស់គ្នាចុងសប្តាហ៍នេះអញ្ជើញទៅណាខ្លះបើសិនជាអត់មានកម្រងទៅណាទេបងបងអាចអញ្ជើញបានសម្រាប់ពីស៊ីវមានស្តុកបងបងណាហើយមកឲ្យតន់បងបងណាអឺសម្រាប់ក្នុងសប្តាហ៍នេះមានពីស៊ីវរៀបពេញពេញដៃបងបងណាប៉ុន្តែសប្តាហ៍ក្រោយប្រហែលជាអស់ហើយគឺលក់ដាច់ខ្លាំងមែនតែនតែម្ដងអញ្ចឹងបើសិនជាបងបងអឺមានពេលបងបងអាចអញ្ជើញឲ្យហើយបាន បងបងណាសម្រាប់ពីស៊ីវនេះខ្នាតចន្លោះ5ហុនជាងនៅពេលដែលរៀបអញ្ចឹងអត់ឃើញស្អាតទេបងបងណានៅពេលដែលក្រងដាក់នៅលើអង្កាំបែបនេះមិនដឹងថាស្អាតខ្លាំងមែនតើខ្ញុំមានជាច្រើនពណ៌ដែលក្រងរួចអញ្ចឹងបងបងអាចអញ្ជើញបឡនៅទីតាំងហាងបានអង្កាំនេះខ្នាត12លីពណ៌នេះក៏12លីដូចគ្នាបងបងណា នេះខ្លាបងបងណាកម្មបែបរៀងវល់វល់ស្អាតខ្លាំងមែនតើពណ៌ទឹកខ្មុំឬក៏បងបងពីច្រើនគាត់ហៅពណ៌ទៅទឹមអញ្ចឹងណាបងបងណាពណ៌នេះគឺជាពណ៌ដែលល្អមែនតែនតែម្ដងហើយសម្រាប់មួយគូនេះវិញដែរបងបងណាពីស៊ីវចន្លោះ3ហុងជាងអមជាមួយដុំបាល់សម្រាប់ពណ៌ខ្មៅនេះបែកស្លែបងបងណាហើយសម្រាប់ខ្នាតនេះវិញដែរចន្លោះអស់តែ130ជាងនេះស្អាតខ្លាំងមែនតែនតែម្ដងបងបងអើយប្រើបានទាំងបងបងបរោះប្រើបានទាំងបងបងនារីចូលដល់ផ្នែកបន្ទាប់នេះវិញដែរបងបងណាស្អាតស្អាតខ្លាំងមែនតែនតែម្ដងហើយក៏មានជាលក្ខណៈបែបឈុតឈុតដែរបងបងណាណែបងបងអើយបងបងអាចអញ្ជើញពិនិត្យមើលបានក្រងជាមួយអង្កាំមាសតែម្ដងសម្រាប់បងបងដែលស្រឡាញ់ពេញចិត្តបែបពងសុយមានអំណាចហ្នឹងដឹងតែពេញចិត្តតែម្ដង ដូចបងបានជម្រាបជូនអញ្ចឹងបងបងណាបងបងអាចអញ្ជើញរួបរន់បានសម្រាប់អវ៉ាន់ពីស៊ីវខាងហាងបងអូនគឺលក់ដាច់លឿនខ្លាំងមែនតែនតែម្ដងអញ្ចឹងបងបងស្រឡាញ់ពេញចិត្តអញ្ជើញដល់ហាងបានក្នុងផ្សារទំនើបស្ទឹងមានជ័យថ្មីទល់មុខជាមួយ Lucky Burger អរគុណច្រើន។